OK បងប្អូនទាំងគ្នាថ្ងៃនេះយើងមាន drone i1 Pro មួយដែលគាត់មានបញ្ហា motor នេះបងប្អូនគ្នាដូចបងប្អូនបានឃើញអញ្ចឹងមានថាគាត់លេងទៅបុកប៉ះបុកប៉ះខ្លាំងពេកអញ្ចឹងអា motor A ខាងមុខនេះគឺខូចហើយអញ្ចឹងជំរឿ motor គាត់ខូចរបៀបម៉េចអញ្ចឹងណាបងប្អូនគ្នាហើយសម្រាប់ពពួក i1 Pro នេះណាភាគច្រើនយើងលេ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 ងរបូតបាទរបូតស្លាបរបូតអីហ្នឹងទៅអញ្ចឹងមុននឹងលេងបងប្អូនត្រូវរឹតវាអញ្ចឹងបាទញុកវារៀងតាំងអញ្ចឹងតិចមកណាបងប្អូនគ្នាបាទអញ្ចឹងមុនលេងយើងញុកវាអញ្ចឹងមកបងប្អូនខ្លះអត់ទេដឹងតែไปលេងទៅមកដឹងតែไปលេងសតអញ្ចឹងមកអញ្ចឹងមុនលេងយើងសេរីស្លាបសេរីអីរបស់វាឲ្យស្រួលអញ្ចឹងមកឥឡូវយើង test ថា drone ហ្នឹងវាមានបញ្ហាស្អីគេមិញខ្ញុំប្រាប់ហើយថាវាមានបញ្ហានេះបាទយើងបើកទៅលេងអញ្ចឹងមកយើងរុញទៅលើក្រោមបើយើង reset វាបន្តិចបាទយើងចង់បិទភ្លើងចុចឲ្យជាប់នេះមកបាទយើងបញ្ឆេះនេះបងប្អូននេះ motor វាវិលតែ3ទេអញ្ចឹង motor នេះឆេះបាត់ហើយ motor នេះឆេះហើយបើយើងធ្វើអញ្ចេះវាអត់គាំងទេប៉ុន្តែ motor វាឆេះហ្មងនេះបាទហេបងប្អូននេះអញ្ចឹងជំរឿសគឺយើងដូរ motor ចោលហើយយើងសួរថា motor ហ្នឹងដាក់ត្រូវជាមួយនឹង motor drone ណានេះបងប្អូននេះ motor ហ្នឹងវាត្រូវដាក់ត្រូវជាមួយនឹង motor drone K 101 Max ណាបាទ K 101 Max ហើយបងប្អូនត្រូវចាំណាបងប្អូនគ្នាត្រូវចាំបងប្អូនគ្នាត្រូវចាំថាបើខូច motor ណាត្រូវយក motor ហ្នឹងមកដាក់ឥឡូវឧទាហរណ៍ motor នេះជា motor A ខាងមុខបាទ motor A ខាងមុខអញ្ចឹងយើងយក motor A ដូចគ្នាទោះ A មុខក៏ដោយក្រោយក៏ដោយនៃ motor K 101 Max ណាបើបងប្អូនខូច motor A បងប្អូនដាក់ motor B អត់ត្រូវគ្នាទេណាអត់ត្រូវគ្នាទេអាហ្នឹងខ្ញុំមានបទពិសោធន៍ហើយដាក់អត់ត្រូវគ្នាទេអញ្ចឹងបើខូច motor A ត្រូវយក motor A មកដាក់ដូចគ្នាហើយអ្វីនេះជាចំណុចសម្គាល់បងប្អូនអាចមើលចេះបាននេះខ្សែវានេះក្រហមខៀវអញ្ចឹងខ្ញុំមើលខ្សែ drone នេះគ្នាក្រហមខៀវដូចគ្នាបាទក្រហមខៀវដូចគ្នាអញ្ចឹងយើងយកអា motor អញ្ចឹងមក motor ដែលមានខ្សែក្រហមខៀវដូចគ្នាគឺយើងអាចផ្លាស់ប្ដូរបានណាបាទអញ្ចឹងយើងដោះថ្មចេញមកសិនអញ្ចឹងការដោះនៃ drone គឺបងប្អូនទៅដោះផ្នែកខាងមុខនេះចេញសិនមកបាទបងប្អូនអាចដោះដោយខ្លួនឯងធ្វើដោយខ្លួនឯងបាន drone នេះមិនចាំបាច់ឆ្លងកាត់មកខ្ញុំក៏បានដែរទិញតែនេះទៅបាទយើងទិញតែហើយបន្តមកទៀតបងប្អូនអាចច្របាច់វាបន្តិចច្របាច់វាខាងមុខបន្តិចបាទអញ្ចឹងមកហើយយើងចាប់ផ្ដើមដោះស្លាបវាបាទយើងដោះរបៀបនេះសិនបាទយើងដោះដៃវារបៀបនេះបាទយើងដោះរបៀបនេះមកបាទយើងដោះរបៀបនេះទាំងអស់គ្នាបាទ OK យើងដោះរបៀបហ្នឹងមកអញ្ចឹងបងប្អូនដោះរបៀបហ្នឹងដូចខ្ញុំបងប្អូនមានទូរវីទូចទូចព្រោះ drone នេះគឺទិញទៅវាមានទូរវីនៅក្នុងហ្នឹងស្រាប់ហើយអញ្ចឹងបងប្អូនអាចធ្វើការដោះតាមដំណើរដូចខ្ញុំហ្នឹងទៅបាទហើយរបៀបនៃការលេងខ្ញុំបានជំរាបជូននៅវីដេអូខាងដើមអញ្ចឹងវីដេអូនេះគឺជំរាបជូនបងប្អូនរបៀបក្នុងការដូរ motor ឬក៏ដោះនៅប្រភេទ drone នេះតែម្ដងអញ្ចឹងសម្រាប់ motor គឺមានអានេះមាននេះសម្រាប់យើងដូរបាទអញ្ចឹងយើងដូរវាមកឆ្កឹះអញ្ចឹងនេះបាទយើងឆ្កឹះអញ្ចឹងមកណាបងប្អូនគ្នាបាទហើយបន្តមកទៀតយើងចាប់ផ្ដើមដោះវាអញ្ចឹងមកបាទយើងចាប់ផ្ដើមដោះវាអញ្ចឹងមក នៅអានេះមួយទៀតដែលយើងអត់ទាន់បានដោះហ្នឹងបាទដោះខ្សៅវាអស់បងប្អូនគ្នាដោះខ្សៅវាអស់បានយើងអាចដោះតួវាទាំងស្រុងបានបាទដោះតែប៉ុណ្ណឹងមកចប់ហើយបាទហើយសម្រាប់ motor យើងកាត់វាមកបាទអញ្ចឹងយើងកាត់ខ្សែហ្នឹងមកហើយខ្សែវានេះវាមានបោកមានដកនេះបងប្អូនគ្នាខ្សែក្រហមបោកបាទខ្សែក្រហមបោកខ្ញុំកាត់ខ្សែក្រហមមុនបាទយើងដោះរបៀបនៃការដោះវាអានេះយើងច្របាច់កន្លែងនេះមក បាទវាមានកលៈរបស់វាបាទយើងដល់នេះចេញសិនបងប្អូនគ្នាបាទបន្ទាប់មកទៀតយើងចាប់ផ្ដើមទាញវាចេញមកបាទទាញវាចេញទាញវាចេញគ្នាអញ្ចឹងសម្រាប់ការដោះ motor នេះគឺស្រួលទេបងប្អូនដោះ motor វាធម្មតាមកដល់ផ្នែកខាងមុខមុនខាងលើមុន បាទអញ្ចឹងវាมันមានន័យភាពអីស្មុគស្មាញទេបងប្អូនធ្វើដូចខ្ញុំទៅទិញខ្លួនឯងដោះខ្លួនឯងដូរខ្លួនឯងបានបាទហើយសម្រាប់បងប្អូនដែលធ្វើការដូរណាបងប្អូនគ្នាអត់ថ្លៃទេអានេះ motor មួយ10000ទេខ្ញុំទាំងខ្ញុំបូកទាំងការជួសជុលរបស់ខ្ញុំណាបាទខ្ញុំគិតតែ10000រៀលទេពីបងប្អូនអរគ្នាបាទតែប៉ុណ្ណឹងមកបាទយើងរុញវាចឹងមកងាយងាយទេបងប្អូនអាចធ្វើបានដោយខ្លួនឯងនេះ យើងយកនេះឆ្កឹះយកមកបាទចេញបាត់ហើយអញ្ចឹងយើងដើម្បីនេះបានយើងត្រូវទាញពីនេះទៅវិញញាប់វាពីក្នុងមកវិញ បាទបងប្អូនទាំងអស់គ្នាធ្វើដូចធ្វើដូចខ្ញុំមកហើយបន្តមកទៀតយើងយកអានេះចូលតាមនេះបាទយកចូលតាមនេះមកមានថាយើងយកពីនោះមកមុនបាទហើយបងប្អូនអាចរុញវាមកកប់សិនបាទបន្តមកទៀតបងប្អូនអាចបាននេះទឹកអង្សាបងប្អូនត្រៀមមកហើយនេះត្រៀមផ្សារទឹកអង្សាចឹងមក បងប្អូនអាចយក motor ហ្នឹងទៅឲ្យជាងមញ៉េជាងអីធ្វើឲ្យក៏បានឬក៏បងប្អូនអាចយកមកឲ្យខ្ញុំជួសជុលឲ្យក៏បានបាទសម្រាប់ការផ្សារបើយើងយើងផ្សារដោយយកចិត្តទុកដាក់តិចមកកុំឲ្យវាកក្រិចពេកអូខេ លឿនលឿនអត់ស្មុគស្មាញទេបងប្អូនគ្នាបាទតែប៉ុណ្្នឹងរួចជាស្រេច ជឿន បាទប៉ុណ្្នឹងរួចជាស្រេចអញ្ចឹងខ្ញុំសេរីវាបន្តិចខ្ញុំសេរីបន្តិចហើយខ្ញុំដាក់តេស្តថ្មវាបន្តិចទៅមើលវាដើមដើមបាទហើយបន្តមកទៀតខ្ញុំបើកខ្ញុំដាក់អានេះវិញបាទហើយស្លាបវាយើងញុករៀងណែនបន្តិចបងប្អូនគ្នាហើយដូចខ្ញុំបានបញ្ជាក់ជូនអញ្ចឹងហើយស្លាបវាមុននឹងលេងបងប្អូនត្រូវពិនិត្យមើលវាបាទអូខេឥឡូវខ្ញុំធ្វើការរុញទៅលើអកងបាទបញ្ឆេះមួយអូខេដើរវិញអស់ហើយអញ្ចឹងជាស្ថាពរយើងអាចលេងបានវិញហើយ drone នេះយើងអាចលេងបានវិញអញ្ចឹងខ្ញុំបិទវាទីសិនអូខេខ្ញុំបិទវាហើយខ្ញុំយកទូរវីរបស់ខ្ញុំរុញអាខ្សែរបស់វាឲ្យចូលទៅចន្លោះនេះអូខេបានប៉ុណ្ណឹងហើយគឺលែងមានអីបញ្ហាទេទេអញ្ចឹងបងប្អូនរៀបដាក់វិញមកមានន័យថារៀបរបៀបមុនយ៉ាងម៉េចឥឡូវក៏រៀបអញ្ចឹងទៅវិញដែរបាទមានអីប្លែកពីគ្នាទេចាំបងប្អូនរៀបតាមដំណើររបស់វាដាក់ដល់ខ្លួនឯងចឹងមកណាបងប្អូនគ្នាទិញរៀនទិញដាក់ខ្លួនឯងមកហើយជាពិសេសបងប្អូនដែលអ្នកលេងដ្រូនណាបាទចេះលេងហើយចេះដូរចេះដាក់ហើយចេះជួសជុលខ្លួនឯងផងនេះតែប៉ុណ្ណឹងក៏បានដែរបងប្អូននេះអានេះវាអត់មានអីភាពស្មុគស្មាញទេបាទផ្លឹបចូលហើយអញ្ចឹងដល់ពេលចូលប៉ុណ្ណេះយើងមូខ្សៅបានហើយ បាទ ទៅមកទីតង បាទយើងមូខ្ចៅបានហើយបន្តមកទៀតកន្លែងនេះបងប្អូនញាត់វាចេះមកលឹបចេះមកបានបាទឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើការ testing បន្តិច OK នេះ OK ដំណើរការវិញណា OK ខ្ញុំបិទវាសិនខ្ញុំបិទវាហើយខ្ញុំព្យាយាមចាប់ខ្សែចូលសិនការងាររបស់យើងជោគជ័យឡើយ ក៏អង់គ្លេសទៅទៅ អង្គុយលឹកហ្នឹងនិយាយទៅ នេះនេះ ដ្រូននេះគាត់ទិញទៅយូរដែរបងប្អូនគ្នាហើយអញ្ចឹងគ្រាន់ថាវាគាត់ទិញទៅគាត់បុកនេះបុកនោះញាប់ទៅហើយដោយបានបញ្ជាក់អញ្ចឹងដ្រូននេះពីច្រើនលេងទៅរបូតតែស្លាប់បាទអញ្ចឹងមុននឹងបងប្អូនលេងគឺបងប្អូនត្រូវធ្វើការសេរីស្លាប់ឲ្យណែនសិនចាំលេងអត់សេរីស្លាប់ទេលេងអត់កើតទេបាទ ណាបងប្អូនហ្នឹង អីខាតាទៅយូរអីបាក់ក្រៅតែតែលេខស្វាំ ស្មា បាទ អូ คนเดินสามเอายาวรถคนเดินเอาตีนี่นะ ទូលេខស្មាទៅ ห้าเก้ากับเพื่อนกันเดินสามเอาเจอคนเอาอยู่ ចឹងមានន័យថា3ពាន់ បាទចឹង ពី3កាន់យកអាកែលេខទេ បាទ យ៉ាងម៉េចវិញហ៎ មកហើយតែមើលខ្ញុំតែមើលតែកែទៅ ម៉ែវាពុកមិននិយាយចឹងមិនបានទូរស័ព្ទមក តែវាចង់ឲ្យនៅជាបើបច្ច័យគឺភាសា OK ចឹងបងប្អូនធ្វើដូចខ្ញុំចឹងមកនេះសឹងតែជោគជ័យអស់ហើយខ្ញុំសាកមើលទៅនេះតិចមានខ្ចៅអីអត់ ចូលមកខែចូល OK យើងមានខ្ចៅឡើងមួយទៀត ឆាវរហូតចូលបាទចូល អាមួយហ្នឹងខូចហ្នឹងវិញជីណានក៏មិនណានអើ OK ចឹងខ្ចៅរបស់យើងគឺចាប់ចូលបានជាស្ថាពរនេះមិនខ្ចៅវា ពីអ្នកអីពីអ្នកអឺពីអ្នកអី OK តោះឥឡូវយើងនឹងធ្វើការ testing ទាំងអស់គ្នាក្រោយពេលដែលយើងបានធ្វើការជួសជុលហើយចឹងបងប្អូនត្រូវមើលស្លាបវាស្លាបវាដាក់ឲ្យណែនណែនចឹងមកយើងសេរីបន្តិចចឹងមក ហើយ បាទ ទៅទៅ OK អញ្ចឹងយើងនឹងធ្វើការ testing ទាំងអស់គ្នាបងប្អូនគ្នាតោះ let's go OK តោះ let's go បងប្អូនគ្នា here we go. OK បងប្អូនគ្នាឥឡូវយើងលេងប៉ុណ្ណឹងបានហើយយើង testing ក្រោយពេលដែលជួសជុលហើយ drone នេះអាចលេងបានបាទបើថ្ងៃអនាគតទៅលោវាអាចមាន error ទៀតបងប្អូនអាចយកមកជួសជុលនេះមកហើយស្លាបរបស់វាបងប្អូនគ្នាកាលណាយើងលេងយូរបន្តិចណាគឺច្រើនតែកាលណាវាលេងយូរបន្តិចធ្វើឲ្យរន្ធរបស់វានឹងវារៀងរិចមៀតវារៀងធំអញ្ចឹងតែការយើងលេងតិចធ្លាក់តិចធ្លាក់អញ្ចឹងមធ្យោបាយគឺដូរស្លាបថ្មីរហូតបាទបាទដើម្បីឲ្យស្លាបនេះតឹងតឹងដើម្បីលេងបានយូរបាន OK អញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃនេះគឺមានប៉ុណ្ណឹងសូមអរគុណបងប្អូនគ្នា See you next video.